អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីស្អាតប្លែកភ្នែកមិនសរសើរមិនបានឈុតតំណាងខេត្តក្រុងក្នុងការប្រកួត ដែលល្អឥតខ្ចោះដាច់គេដើម្បីបានបន្តទៅប្រកួតលើឆាកអន្តរជាតិផងដែរជាការពិនដូចជាកម្មវិធី ខណៈពេលបានជំរុញនិងសម្រិតសម្រាំងយកតែបេក្ខនារីរូបណាមានសមត្ថភាពនិងទេពកោសលខ្ពស់ព្រមទាំងមានចំណេះដឹងល្អផងដែរក្រោយជំរុញអស់ជាច្រើនសប្តាហ៍ក៏បានស្វែងរកម្ចាស់មកុដបានដោយម្ចាស់ពានរង្វាន់បានទៅលើកញ្ញាសេងរដ្ឋាតំណាងឲ្យខេត្តកំពង់ធំ ទូយ៉ាងក្នុងឆ្នាំនេះផងដែរអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍ខ្លាំងនោះខាងកម្មវិធីបានជ្រើសរើសបេក្ខភាពគ្រប់បណ្ដាខេត្តក្រុងដើម្បីបានចូលរួមប្រកួតហើយអ្វីដែលកាន់តែពិសេសនោះក៏មានឈុតតំណាងឲ្យខេត្តនីមួយៗមានការច្នៃម៉ូដនិងរចនាឡើងយ៉ាងស្រស់ស្អាតលេចធ្លោទៅតាមសម័យកាលនិងប្រវត្តិសាស្ត្រខេត្តនីមួយៗផងដែរមិនត្រឹមតែប៉ុណ្ណោះគ្រប់ឈុតទាំងអស់សុទ្ធសឹងតែមានភាពច្នៃប្រឌិតខ្ពស់
Nih chỉ lực tìm mùi xâm rạp cầm vị thí Miss Grand khai một đế chứ nằm nịch cổ bật mình. Chà, bật chìa mà thòm đà nô tế. Miss Grand chứ nằm ní, vẹp bà đạch bọn. Cứ đâm râu ới bài khăn rì cực khát cọng. Sẽ liệu bẹ nơi chốt đâm nàng khát đàn miền cả chân này bật đấn. Bẹ bọn chứ mùi nắng khát ở rộ bọc luôn. Nhưng khởi thà bật chìa xa xa nông phái phần này khăn mến tên. Chà hơi tệ tôn nâng bồ mê nị đáy có xô mình chọp tại trâm nê ốc con bóng bồn tiếng ốc nê. Xôm chạy subscribe nâng rụp cận đắng nâng bày từ tuột bàn bồ mê thamay chìa bần tỏ tiền. Xôm ốc con, xôm cô rụp lìa.